ស ोम ក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមទាំងអស់គ្នាជាទីមេត្រីមានសង្ឃឹមហើយបងប្រុសចិត្តល្អម្នាក់ប្រកាសរោគប្អូនស្រីដើម្បីផ្ដល់ការងារព្រមទាំងជូនប្រាក់ខែ3ខែដំបូងរហូតដល់ទៅ200ដុល្លារខេតមុនដុលគិរី ការពិពិលថ្មីថ្មីនេះផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកលេងបណ្ដាញសង្គមជាច្រើនស្របពេលដែលក្មេងស្រីមេម្នាក់នៅក្នុងខេត្តមណ្ឌលគិរីបានទំលែងនៅបំណងប្រាថ្នារបស់ខ្លួនដោយចង់ក្លាយទៅជាគ្រូបង្រៀននិងជាតារាល្បីប្រចាំប្រទេសផងដែរ ដោយសារតែគូផ្សំនឹងរូបសម្បត្តិស្រស់សោភ្យាផងនោះក្មេងរូបនេះត្រូវបានមហាជនជាច្រើនបានជูนពោឲ្យនាងបានសម្រេចក្តីបំណងបូករួមនឹងការចាប់រំសៀយប្រងព្រាតពេញបណ្ដាញសង្គមតែម្ដងมันបានពុំមានផងវីដេអូមួយបានផ្ទុះសារជាថ្មីខណៈដែលក្មេងសម្បោកខ្មៅស្រអែមរូបនេះបានបញ្ចេញនូវសមត្ថភាពបានច្រៀងនៅក្នុងបទចំរៀងមួយបទដែលស្ដាប់ទៅពិតជាពីរោះគួរឲ្យចង់ស្ដាប់តែម្ដង បន្តពីបានស្ដាប់ប្អូនស្រីជារីងរួយមហាជនជាច្រើនពិតជាពេញចិត្តនឹងសរសើរដល់នាងគ្រប់គ្នាដែលនៅក្មីសោះមានបំណងប្រាថ្នាធំមិនត្រឹមតែប្រណោះសម្បីតែសមត្ថភាពវិញក៏មិនน้อยអាចជារីងលើកដាក់សម្លេងបានយ៉ាងល្អសាកសពជាតារាន ೀಯ ពេលអនាគតតែម្ដងយ៉ាងណា្មិញស្របពេលដែលប្អូនស្រីទទួលបានការអនុស្សរលាញ់ពីសំណាក់មហាជនមានបងប្រុសម្នាក់ដែលមានឈ្មោះថាប៊ុយម៉េងហុង បានប្រកាសរោគប្អូនស្រីដើម្បីផ្ដលការងារនិងឲ្យប្រាក់ B1 យ៉ាងគួសសម្ផងដែរដោយបងប្រុសបានបងហោះឆាយយ៉ាងដូចនេះថាបងប្អូនណាស្គាល់អស័យឋានឬលេខទំអ្នកតំនងគាត់ហើយគ្រប់អាយុចូលធ្វើការជួយប្រាប់ខ្ញុំផងខ្ញុំជ្រើសរើសគាត់ឲ្យធ្វើការជាមួយប្រាក់ខែ3ខែដំបង200ដុល្លារ ខិសាអស់ទឹកនេះហើយធ្វើឲ្យមហាជនជាច្រើនបានជួយសេដើម្បីស្វែងរកប្អូនស្រីឲ្យទំនាក់ទំនំទៅខាង꼿ដោយសារតែកានិតស្រឡាញ់គាត់ហ៊ានផ្ដល់ប្រាក់ខែឲ្យប្អូនដល់ទៅ200ដុល្លារហើយបើសិនជាប្អូនគ្រប់អាយុធ្វើការគាត់នឹងយកភ្លៀមចាប្អូនស្រីខ្មាំងស្រអែមស្រស់ដែលមានការចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញសង្គមពេលនេះមានបងប្រុសម្នាក់គាត់ តទូលបងប្អូនយកធ្វើការ3ខែដំបូងគាត់ឲ្យប្រាក់ខែដល់ទៅ200ដុល្លារនេះដោយសារតែការអណិទ្ធស្រឡាញ់យើងនឹងចាំមើលទាំងអស្ខ្នេថាតើនឹងមានសពរដ្ឋសជនណាជួយបងប្អូនទៀតដោយសារតែយើងមើលឃើញហើយជីវភាពបងប្អូនយើងឃើញថាប្រហែលជាលំបាកខ្លាំងដោយសារតែការតបតែងខ្លួនបើមិនជាមានអ្នកជួយជ្រុំជ្រែង ផាត់មុខធ្វើសក់ក៏ដូចជាតែងខ្លួនអ oi ប្អូនស្រីប្រកបជាស្អាតខ្លាំងមិនណយឡើយចាតើប្រិមិតយល់យ៉ាងណាដែរសូមជួលបាញ់ចាញ់មតិម្នាក់មួយចាហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមុខតាមด้านពរមេនជាបន្តទៀតដែលតេកតងទៅនឹងគាំទ្រអំពីលអអ្នកស្រីត្រីដាណាបានផ្ដាល់ផ្ទះឲ្យប្អូនប្រុសធេរាចាក់ផ្ដំចាក់សសរហើយប្អូនប្រុសនឹងបាននៅផ្ទះថ្មីឆាប់ឆាប់នេះ ក្រោយពីបានជួបប្អូនប្រុសហើយនោះអ្នកស្រីត្រីដាណាកាន់តែអណិតពេលបានឃើញសភាពផ្ទះរបស់ប្អូនប្រុសដែលចាស់ទ្រុឌទ្រោមទៅហើយនោះជាក់ស្ដែងនៅថ្ងៃនេះអ្នកស្រីត្រីដាណាបានប្រគល់ថវិកាជុំជាងដើម្បីសាងសង់ផ្ទះថ្មីជូនដល់ក្រុមប្រុសផងដែរដោយនៅក្នុងនោះអ្នកស្រីត្រីដាណាបានបងអស់ឲ្យដឹងថាផ្ទះប្អូនប្រណាំងកងចាប់ដើមចាក់សសរហើយជលចិនលឿនលឿនចឹងថវិកាសាងសង់ក៏ប្រគល់ជូនជាងដែរហើយ យ៉ាងយូរ10ថ្ងៃទៀតរួចរាល់ហើយផ្ទះប្អូនប្រុសពេជ្រធេរៈដែលតស៊ូចូលរួមប្រកួតជាមួយកងចាស់នេះជាការតបស្នងចំពោះការតស៊ូព្យាយាមរបស់ប្អូនក្រៅពីខេនសានក្នុងរូបភាពអស្ចារ្យនេះមហាជនជាច្រើនក៏រំភើបជំនួញប្អូនដែលទទួលបានផ្ទះថ្មីនោះនៅសម្រាប់ខ្លួនឯងផងសម្រាប់ឪពុកម្ដាយបងប្អូនផងក្នុងពេលឆាប់ឆាប់នេះអ្នកស្រីត្រីដាណាពិតជាមានទឹកចិត្តល្អប្រពៃមិនអាញ់កាត់ថ្លៃបានមែន ជានៅពេលនេះផ្ទះចាស់របស់ប្អូនធេរៈត្រូវវៃកំតិចចោលហើយនឹងជំនួសដោយផ្ទះថ្មីសាងសង់រួចអមឡុងពេលប្រហែលជាជាង10ថ្ងៃទៀតដោយសារតែពេលនេះបានចាក់សសរហើយអ្នកស្រីត្រីដាណាថាប៉ិនធ្វើប៉ិនហើយលទ្ធផលក៏ឃើញលឿនផងដែរយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើផ្ទះប្អូនធេរៈពេលដែលហើយមានរូបរាងបែបណាស្អាតស្អាតបែបណាទៅ ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងគ្នានូវព្រមទាំងអស់គ្នាជាទីមេត្រីតែបើប្រឹកបង្ហាញរូបកាលពីក្មេងមើលទៅពិតជាគួរឲ្យខ្លាញ់ណាចំណាយឯសម្រស់ស្រស់ស្អាតមិនយ៉ាងម្នាក់តារាជំរៀងស្រីឯកក្រៀងស្ទិលប្លែង មិន جوان គ្នានោះកញ្ញាទេបឧបឫកំពង់តែមានសន្ទុះខ្លាំងក្នុងការផលិតបទចម្រៀងខ្លួនឯងជាពិសេសមុខចំនួនរកស៊ីក៏ទទួលបានការតាក់គប់នៅក្នុងដៃផងដែរដោយឡែកថ្មីថ្មីនេះស្រីស្អាតទេបឧបឫក៏បានបង្ហាញរូបភាពប៉ុន្មានសម្លិករបស់ខ្លួនកាលពីនៅក្មេងនិងរូបភាពផ្សេងៗតែកផ្នែកបង្ហាញលវែងខាងលើអមជាមួយដើមទ្រុងត្រលុកត្រលុនបានបណ្ដាលចិត្តអ្នកគ្រប់គ្រងជាពិសេស fan fan របស់កញ្ញាផ្ទាល់មានការចាប់អារម្មណ៍ជាខ្លាំង នេះបងយងតាមផេហ្វេសប៊ុកផ្លូវការរបស់អ្នកនាងបានបង្ហោះរូបដោយភ្ជាប់សាថាមើលមើលនៅពីតូចនិងធំឡើងមួយណាគូអោយស្រឡាញ់ជាងក្រៅពីឃើញបែបនេះហើយអ្នកគ្រប់ត្រួតរបស់នាងថានៅតូចក៏ស្អាតធំឡើងកាន់តែស្អាតទៀត idol ចាតែបុគ្គប្រឹកបានបង្ហាញរូបភាពកាលពីនៅក្មេងយើងឃើញថាខ្យូតគូអោយខ្លាញ់មែនតើឲ្យមុខមាត់មើលមួយផ្លេតយើងក៏អាចមើលស្គាល់ថាជាតែបុគ្គប្រឹកដែរជាពិសេសពេលដែលបានដាក់ចិន រូបរាងបច្ចុប្បន្នរបស់នាងនៅពីតូចក៏ស្អាតធំឡើងកាន់តែស្អាតទៀតតើប្រិយមិត្តវិញយល់យ៉ាងណាដែរសូមជួលបាញ់ចែកមតិម្នាក់មួយតេកតងនូវកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា